ដោះស្រាយស្បែកដែលខ្មៅស្រអាប់ឲ្យត្រឡប់មកជាភ្លឺថ្លាមករលោងជាមួយនឹងរូបមន្តដ៏សាមញ្ញបំផុតសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តដ៏មានប្រសិទ្ធភាពក្នុងការធ្វើឲ្យស្បែកសលឿនសូមទស្សនាឲ្យបានចាប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបរិសុទ្ធនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1អំបិលទុំទី2ប៉េងប៉ោះ1កំណាត់ផ្លែប៉េងប៉ោះផ្ទុកបរិមាណដ៏ច្រើននៃសារធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីន C ដែលដើរតួនាទីជាភ្នាក់ងារខាត់ស្បែកតាមបែបធម្មជាតិអំបិលទុំល្អណាស់សម្រាប់ស្បែកភ្លឺថ្លាជាភ្នាក់ងារខាត់ស្បែកនិងផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែកតឹងណែនគ្រឿងផ្សំទី3ដែលបងប្អូននឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យផ្ទៃមុខសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំទី4ដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន2ទៅ3ស្លាបព្រាបាយប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងភ្លឺរលោងព្រមទាំងកាត់បន្ថយជាតិពណ៌ដែលមាននៅលើស្បែកកាត់បន្ថយស្បែកស្រអាប់និងស្នាមបរិសុទ្ធរូបមន្តស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នមៗនៅលើផ្ទៃមុខដៃជើងកែងដៃនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមយកចំណិតប៉េងប៉ោះមកម៉ាស្សាថ្នមៗនៅលើស្បែករយៈពេល5នាទីទៀតរួចហើយលាងសម្អាតចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបដល់សំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃរហូតដល់តែបងប្អូនទទួលបានលទ្ធផលដែលបងប្អូនចង់បានដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់ភ្លឺមករលោងបើប្រៀបទៅនឹងដៃម្ខាងទៀតខ្ញុំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមកជួបគ្នានៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ